ច្រើនពោញាតិញោមពុទ្ធបរិស័ទសម្រួលដីញោមសម្រួលដីបងណាណែទៅសាលាពុទ្ធៈបងដើម្បីឲ្យស្មើបងណាស្មើហើយភាសាទើបរួចចូលឆ្នាំញោមណាទៀងគាត់រវល់ច្រូតស្រូវបងច្រូតស្រូវដល់ហើយចាំរួចច្រូតស្រូវបានជាងធ្វើបន្តទៀតឥឡូវថ្ងៃនេះនាំប្រគុណម្ចាស់សាមណេរបងណាណាដែលស្ថិតនៅក្នុងវត្តស្វាយរំពាក៏ដូចជាវត្តមកពីខាងវត្តផ្សេងផ្សេងៗដែលមកលេងដើម្បីឲ្យជួយសម្រួលដីបងសម្រួលដីព្រោះដីចាក់ទៅខ្ពស់ញោមណាសម្រួលឲ្យត្រង់ឲ្យវានៅស្មើនឹងធ្នឹមបងស្មើនឹងធ្នឹមទៅដើម្បីងាយស្រួលនៅក្នុងពេលដែលរៀបការ៉ូរៀបអិតអីណាបងណាហ្នឹងហើយកុំភ្លេចចូលរួមឧបត្ថម្ភញោមបើនៅច្រើនទៀតបងនេះរករករកទីបមួយតនេះរកទីបអាអាទីបណាដែលអត់មាននេះនេះនេះអានេះអានេះទីបមួយខ្យងរករកទីបមកបង នេះគុណម្ចាស់ ជោគដីនេះអានេះនេះជោគជោគខាងនេះជោគខាងនេះជោគខាងនេះណាជោគនេះនេះអាអាអាសុនេះឯងកុំទួដល់ជោគអានឹងនេះជោគដូចនេះភាកអូដល់ភាកថ្ងៃនេះយ៉ាប់ហ៎ញោមនេះនេះភាកអូដល់ហ៎ប្រឹងប្រឹងដើម្បីឲ្យបានសាលារៀនក្នុងចូលភាសានេះហ៎ញោមណាណាហើយជាអាចនឹងក្នុងភាសាហ្នឹងចង់ ណាបោកអីហ៎ញោមបងណាភាសាធ្វើយ៉ាងម៉េចប្រឹងឲ្យបានបើមកក្នុងភាសាបានបង្ហាត់បរៀនមានតែក្រៅភាសាញោមណាក្រៅភាសាបានបង្ហាត់បង្រៀនប្រសង់អឺណាគុណម្ចាស់និមន្តមកពីវត្តខេមវ័នសាមបងដើម្បីមកជួយសម្រួលដីសម្រួលដីអីអានេះដូចជ្រៅហីអូនេះស្មៅនេះមកជួយសម្រួលដីក្រាស់ដែរអានេះអានេះអានេះប្រហើបវាបន្តិចមកតោះដាក់ដល់ក្រៅមកហេដាក់ដល់ក្រៅមកអាទំនាបហ៎អានេះវាថាបើនៅក្មេងៗគេហៅថាលបែងក្មេងញោមតូចតូចតែដល់វ័យប៉ុណ្ណេះគេហៅថាលបែងក្មេងលបែងចាស់ហ្មង អាអាអានេះមិនមកកលៀកមកខាងនេះក៏បានហេងនេះកនេះឲ្យវាឲ្យវាទួលទៅនេះអាហ្នឹងអាហ្នឹងដល់ឆ្នាំនេះដល់ទឹកមកអញ្ចេះវិញហ่ะទឹកមិនអញ្ចឹងហ่ะនេះគុណម្ចាស់ត្រៀមកម្លាំងកម្លាំងត្រៀមញោមកម្លាំងត្រៀមតែនេះកម្លាំងនេះនេះនិមន្តទៅខេត្តឆ្នាំនេះណែគុណម្ចាស់នេះនិមន្តស្រុកអីខ្លះនៅនេះខ្លះអានេះ មកនឹងទេទៅខាងណាឯនេះនៅនៅចាំវត្តហ្នឹងឯងនេះចាំវត្តគុណម្ចាស់ឡយអ្នកប្រាជ្ញគុណម្ចាស់ប្រាជ្ញ នេះភៀកទៅឆ្នាំឆ្នាំនេះទៅណាឯងទៅកណាឯងភៀកណាចប៉ែលធំជាងចប់ទៀតនោះអូប៉ែលធំជាងខ្លួនទៀតអូយ៉ាប់យ៉ាប់មែនតើភៀកហ្នឹងនេះណា ចងក្បិនប្រយ័ត្នលិចកុយយោណាភៈចងក្បិនប្រយ័ត្នលិចកុយស្អីកុយហ៎ភៈហ៎ណាភៈអើសើចសើចអើយឆ្នាំនេះបងឡើងទៅស្រុកខេត្តអស់ហើយនេះនេះនៅរៀននៅស្រុកថ្នាក់ទី3ញោមថ្នាក់ទី3ណានៃសាលាពុទ្ធកៈធម្មសិក្សាវត្តកំពង់បឹងណាមេឃថ្ងៃនេះដូចជាអ៊ូលអាប់ងឹតងឹតបន្តិច ដាក់នេះហើយបានបាញ់ទឹក គេកុំកុំជ្រៅពេកខៅកុំជ្រៅពេកណាកាប់អាហ្នឹងវាកាប់កាប់សម្រួលសម្រួលវាមិនមកទៅយើងនៅចាក់សាបចាក់សាបមកជួនទៀតហើយបានយើងរៀបការ៉ូមកទឹកទៀតអញ្ចឹងវាត្រូវការឲ្យវាទៀបជាងបន្តិច អេទៅឲ្យជើងគ្រូណោះ ហ្នឹងហើយត្រូវជើងគ្រូបានលើហ៎អត់អត់ដឹងទៅទៅជើងគ្រូបលមុតជើងគ្រូហ៎អឺលោកភៀកយ៉ាប់មើលនៅលោកភៀកហ្នឹងណាចំណាប់ជាងគេជាងឯងហ្មងណាភៀកភៀកថ្ងៃថ្ងៃនេះអាសាជាងគេហ្មងភៀកហ្នឹងណាអូឡើងលិចកញ្ចោចអូចហ៎ ទូរស័ព្ទទូរស័ព្ទប៉ុណ្ណាគេទេទេប៉ុណ្ណេះក៏កាត់បន្ថយស្ទង់ចំណាយច្រើនដែរញោមណាក៏សិនយើងឲ្យជាងគាត់សម្រួលសតហ្នឹងគឺ បាយបាទ មិនតិចថ្ងៃទេញោមតែអញ្ចឹងគឺព្រះសង្ឃចាគណៈកម្មការហ្នឹងក៏ជួយសម្រួលផងណាដើម្បី អឺកាត់បន្ថយកងចំណាយក៏ព្រោះសាលាពុទ្ធកៈនេះគឺអត់មានពុទ្ធបរិស័ទឯណាមួយឯកឧត្តមលោកជំទាវតកញ្ញាអ្នកអុកញ៉ាអ្នកអុកញ៉ាអង្គណាមួយជួយដាច់មុខទេព្រោះគឺមានតែការ សាមគ្គីឧបត្ថម្ភអំពីសំណាក់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីក៏ណាចិត្តឆ្ងាយចំណុះជើងវត្តឬក៏ពុទ្ធបរិស័ទចិត្តឆ្ងាយបងណាដែលឃើញខ្ញុំកណាអាត្មាភាពឡាយក៏ដូចជាបង្ហោះផ្សព្វផ្សាយទៅក៏មាននៅសទ្ធាជ្រះថ្លាចូលរួមអញ្ចឹងទៅបង សាលាពុទ្ធកៈនេះគឺមួយខ្នងហ្នឹងគឺ3បន្ទប់នោះហើយបន្ទប់ទាំង3នោះគឺមានចំណែកផ្សេងគ្នាញោមផ្សេងគ្នាប៉ុណ្ណាមិនមែនថាបង្រៀនទាំង3បន្ទប់ទេគឺបង្រៀនមួយបន្ទប់ដោយសារបើកថ្នាក់ទី1ញោមថ្នាក់ទី1ថ្នាក់ទី2អីកំពុងនៅកំពុងបឹងថ្នាក់ទី3នៅកំពុងបឹងបង គឺថាថ្នាក់ទី1អញ្ចឹងអញ្ចឹងហើយមកបន្ទប់សម្រាប់ប្រសង់រៀនសូត្រមកបន្ទប់ទៀតសម្រាប់អឺតម្កល់នៅឯកសារក៏ឯកសារអត្តបណ្ណាល័យហ្នឹងក៏ហើយមួយបន្ទប់ទៀតសម្រាប់កុនតុកៈកុនតុកៈមានន័យថាភិក្ខុសាមណេរលោកនិមន្តមកពីទីផ្សេងផ្សេងអីគឺអាច អឺសម្រាប់សម្រាននៅបន្ទប់នឹងបានព្រោះ អញ្ចឹងសូមចរើនពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីព្រោះអាសនាគុណម្ចាស់ព្រះអង្គនិមន្តជ្រាបនឹងជ្រាបព្រោះណាណានឹងការថតក៏ប៉ុណ្ណឹងចុះញោមណាណាមស្ការនឹងចម្រើនពរលា ជូនពរជូនពរញោមញាតបករណាប្រគុណម្ចាស់គ្រប់ព្រះអង្គសូមឲ្យបានពុបសពជួបប្រទាសេចក្តីសុខសេចក្តីចម្រើនគ្រប់កាលវេលានមស្ការលាចម្រើនពរលា